ខែកុម្ភៈ2021ខែកុម្ភៈ2024រយៈពេល3ឆ្នាំគត់ដែលមេដឹកនាំយោធាភូមិភាគចាប់ឃុំលោកស្រីអង្គសាន់សុជីបន្ទាប់ពីធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវើរបស់លោកស្រីដែលត្រូវតោតតើទទួលចំណេះដ៏ធំធេងនៅក្នុងការបោះឆ្នោតសាភ ীয় ជាប់នៅក្នុងពន្តនេគារបស់ពួកយោធា3ឆ្នាំនេះ លោកស្រីអងសានទុធីបានបាត់មុខបាត់សំលេងដែលគេឃើញលោកស្រីម្ដងម្កាលតែប៉ុណ្ណោះនៅតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលសឹកភូមិនៅពេលដែលមានសាវនាកាជំនុំជម្រះលោកស្រីនៅក្នុងសាវនាការយៈពេល18ខែដែលនៅក្នុងនោះលោកស្រីរងបាត់ចោលប្រក័ណ្ឌជាង10ដូចជាការប្រព្រឹត្តអំពើពុករលួយរំលោភកិច្ចការស្មាត់រដ្ឋបន្លំស្និទ្ធចោតរំលោភច្បាប់កូវីដជាដាម លោកសាយអុងសាន់ស៊ូជីអាយុ78ឆ្នាំនៅទីបំផុតត្រូវបានតឡាការសុភូមីកាត់ទោសឲ្យចាប់ពន្ធនាគារជា20ឆ្នាំជាទូទៅគេអាចដឹងសោកតក់របស់លោកស្រីតាមរយៈមេធាវីរបស់លោកសេតែប៉ុណ្ណោះលោកគីមអារិសកូនប្រុសរបស់លោកសេអ៊ុងសាន់ស៊ូជីក៏មិនដដែលបានទៅជួបមន្តាយផ្ទាល់ក្នុងផ្នែកដែរក្នុង៣ឆ្នាំមកនេះ ក៏ប៉ុន្តែនៅក្នុងការចប់ខ្សែរបស់ទីភ្នាក់ងារពលមានបារាំង AFP នៅធ្នាអังกฤษលោក Kim Ahis បានปรับ AFP ថាលោកទៅតើទទួលបានសម្បត្តិមួយពីម្ដាយនៅខែមករាកន្លងទៅហើយថាទោះបីជាជាប់នៅក្នុងពន្ធនីយកម្មរបស់របបសឹកភូមិក៏ប៉ុន្តែលោកស្រី Ong Samsung Suji គឺនៅតែមានស្មារតីរឹងមាំជនិត បាតាមលោកគីមអារិសមកដែររបស់លោកបានផ្ញើក្តីសម្លាញ់ដល់មនុស្សគ្រប់គ្នាក្នុងក្រុមគ្រួសារហើយបានអរគុណសម្រាប់កិច្ចបញ្ញាដែលលោកបានផ្ញើទៅឲ្យកាលពីចុងឆ្នាំមុននៅក្នុងកិច្ចបញ្ញាទៅកាន់ម្ដាយនៅក្នុងពន្ធនគារលោកគីមអារិសនិយាយថាលោកបានផ្ញើកិច្ចថ្នាំហើយនិងអាហារដែលសម្បូរដោយជាតិវីតាមីនបាតាមគុំប្រុសរបស់លោកស្រីអ៊ុងសាមសុជីលោកស្រីគឺនៅតែមានបញ្ហាសុខភាពធ្ងន់ដូចមុន កណត្តៈសម្ពួនជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីស៊ូជីធ្លាប់ចោតរបបសឹកថាបានបដិសេធមិនផ្ដល់ការព្យាបាលគ្រប់គ្រាន់ដល់លោកស្រីអ៊ុងសាន់ស៊ូជីដែលធ្លាប់មានបញ្ហាងងឹតមុខក្អួតចង្អោហើយនឹងពិបាកបរិភោគដោយសារតែជំងឺមិនយ៉ាងពន្ធនីកាដែលលោកស្រីត្រូវរបបសឹកចាប់ដាក់ឃុំគឺគ្មានប្រព័ន្ធម៉ាស៊ីនត្រជាក់នៅពេលអាកាសធាតុក្តៅខ្លាំងឬតែងតែលិចជ្រាបទឹកនៅលើລະດັບផ្លៀង នេះបតាមសក្ខីកម្មរបស់លោកសុនធានែលទីប្រឹក្សាធិរិតិកម្មរបស់លោកសេយុនសាសុជីដែលត្រូវពួកយោធាចាប់ដាក់ឃុំខ្លួននៅក្នុងពេលតែមួយជាមួយនឹងលោកសេយុនសុជីលោកសុនធានែលជនជាតិអូស្ត្រាលីគឺត្រូវបានរបបផ្សឹកលើកលែងទោសឲ្យនឹងដោះលែងឲ្យមានសេរីភាពនៅចុងឆ្នាំ2022 បតាមទីប្រឹក្សារូបនេះលោកស្រីអង្គសានតជីគឺជាមនុស្សដ៏រឹងមាំកម្រនឹងជួបលោកស្រីកិត្តខ្វាលតែពីសុខភាពរបស់មិត្តរួមការងារដែលជាប់ក្នុងពន្ធនាគារជាជាងកិត្តខ្វាលពីសុខភាពផ្ទាល់ខ្លួនដោយចាប់ដាក់ឃុំលោកស្រីអង្គសានតជីនៅក្នុងពន្ធនាគារនៅក្នុងរដ្ឋនាយបិតាឆ្ងាយដាច់ស្រយាលពីគេឯងពួកយោធាភូមិមាចង់បំបាក់ទឹកចិត្តរបស់លោកស្រីអង្គសានតជីផងហើយនឹងចង់កាត់ផ្តាច់មិនឲ្យលោកស្រីអាចជួបជុំនាយីឆ្លើយឆ្លងជាមួយនឹងមហាជន សុំបញ្ជាក់ថានៅក្នុងរបប10មុនៗលោកស្រីអង្សានសុជីជាប់ឃុំនៅក្នុងផ្ទះមែនក៏ប៉ុន្តែលោកស្រីនៅតែអាចមកឈរនិយាយនៅ bmod របងទៅកាន់ប្រជាជនមូលភូមិអ្នកគ្រប់គ្រងរបស់លោកស្រីក៏ប៉ុន្តែបើតាមកាសែតនៅក្នុងសកភូមិផ្ទះជាប់ bmod ទឹកជាទីដែលលោកស្រីសុជីធ្លាប់ជាប់ឃុំនៅក្នុងផ្ទះអស់ជាច្រើនឆ្នាំនឹងត្រូវដាក់លក់នៅប្រមាណសព្តាហ៍ខាងមុខ